ជាប់ជាមួយនឹងកិច្ចការងាររបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍នេះដែរដូចទៅនឹងការបញ្ជារបស់សម្ដេចតេជោដាក់ដើមកម្មវិធីដែលយើងបានចាក់ផ្សាយជាថ្មីពាក់ព័ន្ធជាមួយនឹងការជំរុញឲ្យមានការប្រើប្រាស់នៃការធ្វើតេស្តរហ័សសម្រាប់បងប្អូនពលករដែលធ្វើដំណើរពីខាងប្រទេសថៃចូលមកដល់តាមព្រំដែននានាក៏ដូចជាស្នើសុំនឹងបញ្ជាឲ្យមានការប្រើប្រាស់នៅឧបករណ៍តេស្តរហ័សជាមួយនឹងបងប្អូនក៏ដូចជាក្រុមហ៊ុនឯកជននានាហើយជាការសម្រួលបន្ថែមប្រកាសណាស់ថាក្រុមហ៊ុនសួរថាចុះបើសិនជាចង់ប្រើត្រូវទិញឧបករណ៍នោះពីណាមកដើម្បីប្រកាសថាឧបករណ៍នោះពិតជាផ្ដល់នូវគុណភាពនិងសុវត្ថិភាពឬក៏លទ្ធផលដែលជឿជាក់បាននិងទុកចិត្តបានអញ្ចឹងក្រសួងប្រៃសណីនិងទូរគមនាគមន៍ក៏បានប្រកាសដែរសម្រាប់ការលក់ឧបករណ៍តេស្តរហ័ស COVID-19 នៅក្នុងតម្លៃ$3.7បើថា $3.70ដែលតម្លៃនេះគឺជាតម្លៃដើមមួយហើយលក់មិនមែនបន្តឲ្យអ្នកធ្វើអាជីវកម្មទេគឺលក់សម្រាប់តែក្រុមហ៊ុនឯកជនដែលមានបំណងបញ្ជាទិញដើម្បីទុកប្រើប្រាស់សម្រាប់បុគ្គលិករបស់ខ្លួនតែប៉ុណ្ណោះសេចក្តីជូនដំណឹងបានបញ្ជាក់ទៀតថាយោងទៅតាមអនុសាសន៍ណែនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៅថ្ងៃទី1ខែកក្កដាឆ្នាំ2021និងដើម្បីរួមចំណែកដល់កិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនៅក្នុងការទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 ឲ្យបានទាន់ពេលវេលាក្រសួងប្រៃសណីនិងទូរគមនាគមន៍សូមជម្រាបជូនទៅដល់ថ្នាក់ដឹកនាំឬក៏ម្ចាស់ក្រុមហ៊ុនសហគ្រាសរោងចក្រស្ថាប័នពាក់ព័ន្ធដូចជាគ្រឹះស្ថានហិរញ្ញវត្ថុនិងទីតាំងប្រមូលផ្ដុំដែលមានការគ្រប់គ្រងទាំងអស់ឲ្យបានជ្រាបថាក្រសួងប្រៃសណីនឹងនាំចូលនូវឧបករណ៍តេស្តរហ័ស Antigen COVID-19 ដែលនាំចូលពីប្រទេសកូរ៉េដើម្បីចែកចាយបន្តក្នុងតម្លៃដើម $3.70នៅក្នុងមួយឧបករណ៍ក្រសួងប្រៃសណីបានគូបញ្ជាក់ទៀតថាឧបករណ៍តេស្តរហ័សនេះត្រូវលក់ជូនក្នុងគោលដៅយកទៅប្រើប្រាស់តែប៉ុណ្ណោះដោយមិនត្រូវលក់បន្តឡើយនៅក្នុងនេះថ្នាក់ដឹកនាំឬក៏ម្ចាស់ក្រុមហ៊ុនសហគ្រាសរោងចក្រស្ថាប័នពាក់ព័ន្ធដូចជាគ្រឹះស្ថានហិរញ្ញវត្ថុនិងទីតាំងប្រមូលផ្ដុំដែលមានការគ្រប់គ្រងទាំងអស់មានបំណងចង់យកសំណាក់លើបុគ្គលិកនយោជិតរបស់ខ្លួនគឺអាចតាក់ទងមកកាន់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ដើម្បីទិញឧបករណ៍តេស្តរហ័សនេះតាមរយៈ Telegram ក៏បានឬក៏លេខទូរស័ព្ទ123ឬក៏067 818 782 017 848 108 077 867 957 នៅជារៀងរាល់ម៉ោងធ្វើការចំពោះការទូទាត់គឺអាចផ្ទេរតាមគណនីធនាគារវឌ្ឍនៈអាស៊ីចំកាត់ឬក៏ ABA Bank របស់ក្រសួងដែលមានឈ្មោះគណនី MPTC និងលេខគណនីគឺ567 789 123ម្ដងទៀតលេខគណនីរបស់ក្រសួងគឺ567 789 123ដែលមានឈ្មោះគណនី MPTC ក្រសួងប្រៃសណីនិងទូរគមនាគមន៍នឹងសហការជាមួយនឹងស្ថាប័នពាក់ព័ន្ធដើម្បីបណ្ដុះបណ្ដាលលើការយកសំណាក់នេះឲ្យបានត្រឹមត្រូវនិងមានប្រសិទ្ធភាពមុននឹងប្រគល់ឧបករណ៍តេស្តរហ័សនេះអាស្រ័យដូចនេះសូមថ្នាក់ដឹកនាំឬក៏ម្ចាស់ក្រុមហ៊ុនសហគ្រាសរោងចក្រស្ថាប័នពាក់ព័ន្ធដូចជាគ្រឹះស្ថានហិរញ្ញវត្ថុនិងទីតាំងប្រមូលផ្ដុំដែលមានការគ្រប់គ្រងទាំងអស់មេត្តាជ្រាបជាព័ត៌មាន